ីជីកហ្វូណនដេជោនាំមកនៅផលប្រយោជន៍អ្វីខ្លះដល់វិស័យកសិកម្មនិងសង្គមជាតិកម្ពុជាទាំងមូលគម្រោងប្រជិយហ្វូណនដេជោបានបើកការដ្ឋានសាងសង់ជាផ្លូវការហើយនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024នេះក្រមអធិបតីភាពសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាព្រមទាំងមានការចូលរួមអបអរសាទរយ៉ាងអធិកអធមពីថ្នាក់ដឹកនាំថ្នាក់ជាតិក្រមជាតិមន្ត្រីរាជការគ្រប់លំដាប់សាធារណជនរាប់ពាន់នាក់នៅភូមិព្រែកតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលតែគម្រោងប្រជិយហ្វូណនដេជោដែលជាគម្រោងប្រវត្តិសាស្ត្រនៅកម្ពុជានេះនឹងនាំមកនៅផលប្រយោជន៍អ្វីខ្លះដល់វិស័យកសិកម្មនិងសង្គមជាតិកម្ពុជាទាំងមូលលោកចងសង្គមារដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងតាមរយៈបណ្ដាញ Telegram ផ្លូវការនៅថ្ងៃទី5ខែសីហានេះថាលោកបានចាត់ទុកការផ្ដិតផ្ដើមគម្រោងកសាងប្រជិយហ្វូណនដេជោជាស្នាដៃប្រវត្តិសាស្ត្រថ្មីមួយទៀតរបស់សម្ដេចដេជោហ៊ុនសែនដែលជាការកសាងប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកដ៏ធំមួយរបស់ជាតិផ្សារភ្ជាប់ជាមួយប្រព័ន្ធដឹកជញ្ជូនផ្លូវសមុទ្រអន្តរជាតិឲ្យក្លាយជាសរសៃឈាមរស់រវើកនិងជាកម្លាំងចលករនៃកំណើនសេដ្ឋកិច្ចជាតិរួមទាំងវិស័យកសិកម្មផងនិងធានាបានអធិបតេយ្យជាតិនៅក្នុងវិស័យដឹកជញ្ជូននិងពាណិជ្ជកម្មអន្តរជាតិផងលោកបន្តថាសម្រាប់វិស័យកសិកម្មប្រជិយហ្វូណនដេជោនឹងជំរុញផលិតភាពកសិកម្មនៅតំបន់ភាគខាងត្បូងនិងតំបន់និរតីនៃប្រទេសកម្ពុជាព្រមទាំងនាំមកនូវភាពរីកចម្រើននៃការធ្វើពាណិជ្ជកម្មកសិកម្មនៅទូទាំងប្រទេសដែលជាកម្លាំងចលករនៃការរីកចម្រើនសេដ្ឋកិច្ចរបស់កម្ពុជារួមមាន1តំបន់កសិកម្មសំខាន់សំខាន់របស់កម្ពុជាស្ថិតនៅជាប់តាមប្រព័ន្ធទន្លេមេគង្គទន្លេសាបនិងទន្លេបាសាក់ដែលងាយស្រួលប្រមូលផ្ដុំសម្រាប់ការដឹកជញ្ជូន2កម្ពុជាកំពុងបង្កើនការផលិតកសិផលសម្រាប់នាំចេញជាពិសេសស្រូវអង្ករដំឡូងមីស្វាយចន្ទីកៅស៊ូនិងស្វាយដែលត្រូវការប្រព័ន្ធដឹកជញ្ជូនដែលអាចដឹកបានបរិមាណច្រើននៅក្នុងពេលតែមួយនឹងចំណាយទៀបដែលជាកត្តាអំណោយផលដល់ការពង្រីកទីផ្សារ3ការដឹកជញ្ជូនទៅកំពង់ផែសមុទ្ររបស់កម្ពុជាផ្ទាល់នាំមកនូវការកាត់បន្ថយពេលវេលាភាពស្មុគស្មាញនៃនីតិវិធីប្រទេសគេនិងការចំណាយបន្ថែមនានា4ប្រជិយហ្វូណននឹងបង្កើនសមត្ថភាពស្រោចស្រពបន្ថែមហើយបង្កលក្ខខណ្ឌអំណោយផលដល់វិស័យកសិកម្មវារីវប្បកម្មនិងការចិញ្ចឹមសត្វ5ក្រៅពីនេះប្រជិយហ្វូណនដេជោនឹងជួយកាត់បន្ថយបញ្ហាទឹកជំនន់និងគ្រោះរាំងស្ងួតដែលធ្វើឲ្យវិស័យកសិកម្មកាន់តែមានភាពធន់លោកចងសង្គមបានគូបញ្ជាក់បន្ថែមថាភាពងាយស្រួលនៅក្នុងការដឹកជញ្ជូននិងចំណាយតិចលើការដឹកជញ្ជូនតាមរយៈគម្រោងប្រជិយហ្វូណនដេជោដែលភ្ជាប់ជាមួយប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកកម្ពុជាទាំងមូលនឹងបង្កើនសមត្ថភាពប្រកួតប្រជែងក្នុងការនាំចេញកសិផលនឹងជួយឲ្យមានកំណើននៃការនាំចេញកសិផលផ្ទាល់ទៅប្រទេសនានានៅលើពិភពលោកកំណើននៃផលិតកម្មនិងប្រាក់ចំណូលពីការនាំចេញកសិផលនឹងជួយជំរុញនូវភាពរីកចម្រើនផ្នែកសេដ្ឋកិច្ចការងារនិងប្រាក់ចំណូលសម្រាប់ប្រជាកសិករនិងសង្គមជាតិទាំងមូលលើពីនេះប្រជិយហ្វូណនដេជោនឹងនាំមកនូវភាពរីកចម្រើនបន្ថែមទៀតនៃវិស័យទេសចរកាត់បន្ថយសម្ពាធចរាចរណ៍ផ្លូវគោកនិងជួយដល់ប្រជាធានដោយការដឹកជញ្ជូនផ្លូវទឹកបញ្ចេញនៅឧស្ម័នផ្ទះកញ្ចក់ទាបជាការដឹកជញ្ជូនតាមផ្លូវគោកសូមបញ្ជាក់ថាគម្រោងប្រជិយហ្វូណនដេជោគឺជាគម្រោងប្រវត្តិសាស្ត្រលើកទី1នៅក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាដែលតភ្ជាប់ផ្លូវទឹកពីទន្លេកម្ពុជាទៅសមុទ្រដោយផ្ទាល់គម្រោងនេះមានប្រវែង180គីឡូម៉ែត្រទៅទាំងខាងលើ100ម៉ែត្រទៅទាំងខាងក្រោម80ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្រចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកនៃទន្លេបាសាក់រួចចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែវលើពីនេះគម្រោងនេះឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដែលមានប្រជាជនសរុបប្រមាណ 1.6 លាននាក់រស់នៅអមសងខាងផ្លូវទឹកនេះគម្រោងនេះនឹងត្រូវចំណាយទុនប្រមាណ 1,700 លានដុល្លារអាមេរិកនិងចំណាយរយៈពេលសាងសង់ប្រមាណ4ឆ្នាំ។